ស្ថាប័នកជនជាទីមេត្រីសម្រាប់បដិធម្មមីនៅពេលនេះពពាន់ទៅនឹងក្រុមហ៊ុន Samsung ក្រុងនាំជិន smartphone ខ្ទង់20លានគ្រឿងទៅកាន់ទីផ្សារនៅឆ្នាំ2024ខាងមុខនេះបន្តពីទូរស័ព្ទចំនួនថ្មីថ្មីរបស់ខ្លួនទទួលបានការពេញចិត្តពីសំណាក់អ្នកប្រើប្រាស់ ក្រុមហ៊ុនផលិត smartphone កូរ៉េខាងត្បូង Samsung កំពុងកំណត់គោលដៅដាក់លក់ smartphone អេក្រង់បត់របស់ខ្លួនឲ្យបានចំនួន20លានគ្រឿងនៅឆ្នាំ2024ខាងមុខនេះដែលក្នុងនោះរួមមាន model Galaxy Z Fold 5, Z Flip 5បច្ចុប្បន្ននិង model Galaxy Z Fold 6 Z Flip 6ដែលត្រៀមចេញលក់នៅឆ្នាំក្រោយនេះបើតាមការចេញផ្សាយរបស់សាព័ត៌មាន GSM Arena នៅថ្ងៃទី21ខែតោឡាឆ្នាំ2023ប្រភពពី The Leak បានឲ្យដឹងថាការរំពឹងទុករបស់ Samsung អាចជាការពិតព្រោះថា តាមរយៈរបាយការណ៍ដាក់លក់ជាបន្តបន្តនៅក្នុងឆ្នាំ2023នេះកម្ពុជាកើតឡើងនឹងអាចឈានដល់ចំនួនដាក់លក់ smartphone បានដល់ទៅ10លានគ្រឿងឯណោះពលគឺកេរំពឹងថានឹងបានមកពី model Galaxy Z Fold 4 Z Flip 4ដែលប្រកាសចេញកាលពីឆ្នាំមុនចំនួន3លានគ្រឿងនិង model ថ្មី Galaxy Z Fold 5 Z Flip 5ចំនួន7លានគ្រឿង ក៏មានចាប់ផងដែរថា Samsung គឺជាក្រុមហ៊ុនផលិត smartphone ដែលអាចបាត់បានឈិនមកគេហើយ model Galaxy Z Fold និង Galaxy Z Flip របស់ខ្លួនត្រូវបានទទួលការពេញចិត្តពីសម្ដានអ្នកប្រើប្រាស់ស្ទើរតែច្រៀងរង់ឆ្នាំលឹបបេនេះទៅទៀត Samsung ក៏ត្រូវបានគេរំពឹងថានឹងបន្តវិនិយោគយ៉ាងច្រើនក្នុងការអភិវឌ្ឍការរចនានិងបច្ចេកវិទ្យាទូរស័ព្ទដែលអាចបាត់បានចំនួនថ្មីថ្មីជាច្រើនផងដែរ